មកទៀតហើយម្ទេសមកលើកនេះឡើងចម្រុះពណ៌ហ្មងណាថាដាក់ឲ្យអង្គុយញ៉ាំលេងដូចផ្លែឈើអញ្ចឹងបើមានផ្លែឈើដាក់ផ្លែឈើបើមានតែម្ទេសក៏ដាក់តែម្ទេសរឿងហ្នឹងមិនដឹងធ្វើម៉េចទេបើយើងចូលចិត្តម្ទេសហ៎កាលម៉ាម៉ានាំទៅផ្សារហ៎ឃើញផ្លែឈើគេលក់ឡើងសពមុខអត់ទាចង់ញ៉ាំម្ទេសចង់ញ៉ាំម្ទេសនឹងវិញណាញ៉ាំតក់ហើយតិចគិតថាម៉ាម៉ាទិញម្ទេសនឹងឲ្យញ៉ាំដោយសារតែម្ទេសនឹងថោកជាងផ្លែឈើឯទៅអត់ទេម្ទេសនឹងតម្លៃប្រហែលផ្លែឈើដែរណា និយាយពីរសជាតិម្ទេសនឹងវិញមានបងប្អូនច្រើនគាត់ឆ្ងល់ឃើញអាពីខួបចូលចិត្តញ៉ាំអញ្ចឹងតែម្ទេសនឹងហឹលអត់កពុលអត់រសជាតិមិនដែរអាប្រភេទម្ទេសផ្លោកទុយទុយនេះហ៎បងប្អូននោះដកតាខៀវនេះចេញឯងរសជាតិជូរអែមជូរអែមឆ្ងាញ់ណាស្រួយស្រាប់រសជាតិដូចផ្លែឈើអញ្ចឹងហើយអាម៉ាកម្ទេសផ្លោកទុយទុយនឹងអ្នកនៅស្រុកនេះគេញ៉ាំលេងដូចតែផ្លែឈើអាចរាប់ជាប្រភេទបន្លែផ្លែឈើបានដូចជាពពួកពេញប៉ោះអីប្រភេទពេញប៉ោះខ្លះក៏រសជាតិដូចផ្លែឈើដែរ មកមើលខាងនេះដូចពេញប៉ោះម៉ាក់នេះទៅចេញថ្មីបងប្អូនអត់ដែរឃើញទេមើលពីចម្ងាយស្មានតែគេច្រកម្ទេសលក់ដាក់ទាំងថងទាំងថងអញ្ចឹងឡើងក្រហមឆ្អៅហ្មងខំតអូពងរកម្ទេសស្រស់យកទៅបុកទឹកត្រីក៏កង់មកបានផងដល់តែមើលចិត្តទៅម៉ែពេញប៉ោះគេទេចេញរូបរាងថ្មីមកទៀតហើយឡើងវែងវែងដូចម្ទេសអញ្ចឹងហ្មងមានអីមានតែទិញមកសាកទៀតហើយចុះបរៀងពេញប៉ោះគេចេញមកឡើងតន់សម័យហើយមិនសាកមិនបានតម្លៃក៏ថ្លៃដែរនឹងឃើញងក់ក្បាលនឹងគឺថាឆ្ងាញ់ហើយ ហើយចំពោះបន្លែផ្លែឈើដែលគេដាំនៅក្នុងស្រុកនេះគេញ៉ាំឆៅឆៅដោយសុវត្ថិភាពគេដាំដុះដោយច្រើនតែប្រើតែជីធម្មជាតិទេបន្លែគេក៏មានរសជាតិឆ្ងាញ់ទៅតាមនឹងដែរឃើញចាស់ចាស់ជនជាតិជប៉ុនច្រើនតែមានអាយុវែងណាដោយសារតែពួកគាត់ចូលចិត្តញ៉ាំប្រភេទអាហារនិងបន្លែផ្លែឈើស្រស់ៗនឹងឯងនិងគួបផ្សំពួកគាត់មានញ៉ាំអាហារបបនអីផ្សេងៗទៀតអញ្ចឹងណា ញ៉ាំដែរ 来たのだからこれくれる。うん。はい食べるありがとう。え、こうで。 ឆ្ងាញ់ពេញមាត់ ហឹលនឹងផ្អែមអាម៉ាយណែសាក់គីម៉ាម៉ា ទៅតាこれ និយាយមែនបងប្អូនអើយម្ទេសនេះឡើងឆ្ងាញ់ហ្មងអត់ចេះតែអួតទេចង់យកគ្រាប់វៀតណាមសាកមើលមិនដឹងជាដោះអត់បើដាំដោះបានផ្លែចេញមកពីខូបឃើញមិនដឹងជាសប្បាយចិត្តប៉ុណ្ណាទេបើគាត់ចូលចិត្តយ៉ាងនឹងហ៎ 種も面白い怖い。 ចូលចិត្តចូលចិត្តចូលចិត្ត តែសម្រាប់អភិខួបទោះបីជាគាត់ចូលចិត្តខ្លាំងប៉ុណ្ណាហើយរបស់នឹងនៅសល់តិចក៏ដោយក៏គាត់នៅតែចង់ចែករំលែកយើងដែរមើលតាំងកាលពីដំបូងគេអង្គុយញ៉ាំម្នាក់ឯងហ៎ដល់ទៅពេលឃើញបងបងគេទៅអង្គុយចិត្តនឹងបងបងថាចែកគ្នាញ៉ាំក៏អភិខួបនៅតែសប្បាយចិត្តនឹងចែកបើតាមការពិតទៅម្ទេសទាំងអស់នឹងអភិខួបញ៉ាំតែឯងក៏អស់ដែរហើយក៏មិនគ្រប់គាត់ញ៉ាំម្នាក់ឯងផងមើលតែមាត់ហ៎បងว่าឆ្ងាញ់អស់តោះហើយតែក្មេងនេះតាំងពីដើមអត់ចេះកម្រិះអត់ចេះកំណាញ់សោះ កុំឲ្យតែឃើញគេទៅចិត្តហោចឲ្យគេមុនភ្លាមមើលតរ៉ល់ដងឯងម៉ាម៉ាឲ្យតែឃើញគាត់ញ៉ាំអីក៏ដោយដឹងសួរហើយឆ្ងាញ់អត់កូនរសជាតិមិនដែរហិលអត់អីអត់ចឹងទៅចំណាំមើលដឹងតែគាត់ហូចឲ្យយើងញ៉ាំដែរពេលហ្នឹងហើយបើរឿងខូចវិញមានម្ដងម្កាល